កត្រឹមថ្ងៃទី8ប្រឹកថ្ងៃអังกฤษទី29ខែធ្នូឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅទូទាំងពិភពលោកបានកើនឡើងដល់81,669,201នាក់ក្នុងនោះអ្នកស្លាប់មានចំនួន1,781,438នាក់និងជាសះស្បើយឡើងវិញចំនួន57,795,502នាក់យោងតាមតំណែងពីគណៈតំបន់អន្តរជាតិ WHO មេធើរបានបញ្ជាក់ថាការរីករាលដាលនៃជំងឺកូវីដ -19 នៅតែមានសភាពស្រ៊ិចស្រើចចំនួន ឆ្លងនឹងស្លាប់ថ្មីនៅតែមានចំនួនច្រើន សហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារតែជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន19,781,624អ្នកស្លាប់ចំនួន34,3182អ្នកនិងជាសះស្ប័យចំនួន11,696,527អ្នក दलीय ប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ19គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងកូវីដ19ចំនួន10,22 44797នាក់ស្លាប់ចំនួន145190នាក់និងជាសះស្បើយចំនួន9806767នាក់ប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លង Covid-19 ចំនួន7506890នាក់ស្លាប់191641នាក់និងជាសះស្បើយចំនួន6568898នាក់